Lúc dây cơm thi giàn, trôi chìa mặt ai bắt lúc cơm tống, chỉ ạc đất bật thiên, xa khá xa hạ quân khám mẹ cam chìa cỏ rộng, bật chăm rộp North Carolina, tươi tay tự tốt ăn đất chạc cắm, nô đơn đây cam chìa cỏ rộng, nô thức ngay tí bôn khai xe hà, con lòng tôn nì. Sa mạch chích, nâng sa mạch chì ca, nâng xa khá xa hạ quân khám mẹ cam chìa cỏ rộng, bật chăm rộp North Carolina, xâm đánh ca sọc sạch đáy, nâng ban chú rùm rùm lệch mòn nạc tục nì, chìa mùi cửa xa, sọc phọc đẻ. ខ្ញុំសុនថៃថនអនុលិខិតអនុលិខិតទុករបស់ប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋណតខេរ៉ូលីណាដែលបានផ្ញើជូនចំពោះក្រុមគ្រួសារសពដែលមានខ្លឹមសារទាំងស្រុងដោយតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសាខាប្រចាំរដ្ឋណតខេរ៉ូលីណាលិខិតចូលរួមរំលែកមរណៈទុកជូនចំពោះលោកកំតងនិងគ្រួសារតាងនាមឲ្យសាខាសហព័ន្ធខ្មែរកម្ពុជាក្រោម សូម ជួយរំ សោក ស្ដាយ នឹង រំ លែក ទុក ដល់ ក្រៀម ក្រំ នេះ ដោយ បាន ទទួល ដំណឹង ថា លោក យាយ ឧបាសិកា នាម គឹម ធីយ៉ាន ត្រូ ជា ម្ដាយ ដែល បាន ទទួល អនិច្ចកម្ម កាល ពី ថ្ងៃ អង្គារ 15 កើត ខែ ស្រាប់ ឆ្នាំ ជួត ទោស័ក ពុទ្ធ សករាជ 2564 ត្រូវ នៅ ថ្ងៃ ទី 4 ខែ សីហា គ្រិស្ត សករាជ 2020 ដោយ រោគ ជរាពាត ក្នុង ចន្មអាយុ 83 ឆ្នាំ នៅ ឯដែន ដី កម្ពុជា ក្រោម មរណភាពរបស់លោកយាយឧបាសិកាបានធ្វើឲ្យយើងខ្ញុំមានការអាឡោះអាឡ័យស្ដាយស្រណោះចំពោះការបាត់បង់នៅអ្នកម្ដាយជាជីដូននិងជាសមាជិកគ្រួសារម្នាក់នៅដែនដីកម្ពុជាក្រោមយើងខ្ញុំក្នុងនាមសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមសូមបួងសួងឲ្យដូចវិញ្ញាណក្ខន្ធរបស់លោកយាយឧបាសិកាបានទៅសន្ធិទ្ធក្នុងសុគតិភពកំបីអខានឡើយសូមលោកកឹមតុង ព្រមទាំងគ្រួសារនៃសពទទួលដល់ការគោរពស្រឡាញ់រាប់អានដ៏ស្មោះពីយើងខ្ញុំធ្វើនៅរដ្ឋ North Carolina ថ្ងៃទី 4 ខែសីហាឆ្នាំ 2020ហត្ថលេខានិងត្រាប្រធានគឹមបេណេត